នេះគឺជាវីដេអូកម្រងរូបភាពនៅថ្ងៃការដាក់តាំងពិព័រណ៍នៅកោះពេជ្របងប្អូនចាហើយក៏មានលោកអាដាមនិងម្ចាស់ក្រុមហ៊ុនជាច្រើនទាំងខ្មែរទាំងចិនណាចាបានធ្វើដំណើរទស្សនកិច្ចតាមស្តង់នីមួយៗបងប្អូនចាក្នុងនោះក៏មានអគ្គនាយកក្រុមហ៊ុន KKA ផងដែរបងប្អូនក្នុងការចូលរួមធ្វើដំណើរទស្សនកិច្ចជាមួយនឹងលោកអាដាមនិងម្ចាស់ក្រុមហ៊ុនធំធំជាច្រើនអញ្ចឹងពុកម៉ែបងប្អូនឃើញហើយថាក្រុមហ៊ុនយើងតែងតែស្ពុះទៅមុខចាចាប់ដៃគូជាមួយតែម្ចាស់ក្រុមហ៊ុនធំធំខ្នាតអន្តរជាតិតែម្ដងអញ្ចឹងបងប្អូនដែលមានបំណងឬក៏ចាប់អារម្មណ៍នៅក្នុងការចាប់ផ្ដើមរកស៊ីដាក់ទុនជាមួយនឹងផលិតផលក្រុមហ៊ុនប្រៃរដ្ឋធម្មជាតិតន្តិនធានាថាមានទំនុកចិត្ត100%បងប្អូនណាចាបងប្អូនជាផលិតផលដែលមានក្រុមហ៊ុនត្រឹមត្រូវច្បាស់លាស់មានស្តង់ដារខ្នាតអន្តរជាតិចាមានការទទួលស្គាល់ពីក្រសួងត្រឹមត្រូវបងប្អូនដាក់ដើមទុនទៅគឺមិនខុសបំណងទេចាមិនថាបងប្អូនកាត់ស្តុកតិចកាត់ស្តុកច្រើនទេចាដាក់ដើមទុនឬក៏កាត់ស្តុកផលិតផលណាដែលមានក្រុមហ៊ុនត្រឹមត្រូវច្បាស់លាស់មានអាជ្ញាប័ណ្ណត្រឹមត្រូវច្បាស់លាស់ចាហើយប្រសិទ្ធភាពល្អគុណភាពល្អបងប្អូនយកទៅចែកចាយដឹងតែលក់អស់លក់អស់តែម្ដងបងប្អូន។